កងទ័ពអ៊ុយក្រែនចាប់បដើមបាញ់គ្រាប់រ៉ុកកែតហិមារយៈចំណៃឆ្ងាយចូលទីតាំងជាគីនៃកងទ័ពរុស្ស៊ីបណ្ដាញសារព័ត៌មានរបស់បារាំង Azong Press បានចុះផ្សាយកាលពីថ្ងៃទី28មិថុនាបានបានដឹងថាទីក្រុងមូស្គូបានប្រកាសថាខ្លួនគឺបានប្រកាសឃើញនៃការបាញ់គ្រាប់រ៉ុកកែតហិមារយៈចំណៃឆ្ងាយដោយកងទ័ពអ៊ុយក្រែនដែលជាគ្រាប់របស់สหរដ្ឋអាមេរិក ទៅឲ្យប្រតិទិកអ៊ុយក្រែនហើយវាបានបាញ់ចូលទៅទីតាំងយ៉ាងជ្រឹងរបស់កងទ័ពរុស្ស៊ីទៀតផង secretary ថ្លែងការរបស់ក្រសួងកិច្ចការរុស្ស៊ីបានប្រកាសដូចនេះមួយថ្ងៃបន្ទាប់បន្ទាប់ពីអ៊ុយក្រែនបាននិយាយថាអ៊ុយក្រែនទទួលបាននៅរថក្រោះទុនធុន Leopard និង Challenger ពីអាលម៉ង់និងអង់គ្លេសហើយរថក្រោះទាំងនោះកំពុងតែប្របប្រាស់នៅលើទឹកដីនៃសាធារណរដ្ឋទៅហើយនៅពេលនេះ គឺនៅភ ieck ខັງកៅនឹងភ ieck ខັງតំបន់ប្រទីដើម្បីរឹងច្រានកងទ័ពរុស្ស៊ីចេញពីតំបន់ចັ້ງពីនេះការវាយប្រយុទ្ធគ្នាចេញច្រើនខែមកនេះរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនផ្ដោតសំខាន់ទៅលើភ ieck ខັງកៅប្រទីជាពិសេសនៅបាក់មូតដែលរដ្ឋាភិបាលទីក្រុងគីវបាននិយាយថាខ្លួនកេរកំពុងតស៊ូការពារតំបន់បាក់មូតនោះ គឺនៅភេកមកខាង neck mud ហើយកំពុងទៅវីរុញកងតោរុស្ស៊ីឲ្យចេញពីទីនោះទៀតផងហើយអាចថានៅពេលនេះកងតោអ៊ុយក្រែនទំនោកมันពិបាកវីរុញតោរុស្ស៊ីនៅទីនេះព្រោះគ្រាប់រ៉ុកកែតហ៊ីម៉ាស់រយៈចម្ងាយឆ្ងាយបានមកដល់ទឹកដីរបស់អ៊ុយក្រែននិងអ៊ុយក្រែនប្រប្រាស់រួចទៅហើយនៅពេលនេះយ៉ាងណា ក្រសួងការបរទេសរុស្ស៊ីអះអង្ថាយ៉ាងហោចណាស់គ្រាប់រ៉ុក្កែតមួយគ្រាប់របស់ HIMARS នេះវាជាប្រភេទគ្រាប់ GLSDB2 ត្រូវបានបាញ់តម្លាក់ដោយមីស៊ីលរបស់រុស្ស៊ីបើតាមក្រសួងការបរទេសរុស្ស៊ីអះដង្ថាគ្រាប់រ៉ុក្កែត HIMARS រយៈឆ្ងាយឆ្ងាយរបស់អ៊ុយក្រែន ដែលវាបាញ់ចោទភិកគីរបស់រុស្ស៊ីដល់ជ្រៅនៅក្នុងទីតាំងរបស់រុស្ស៊ីនោះវារត់បានប្រហែលដល់ទៅ150គីឡូម៉ែត្រឯណោះដែលរកែកចំនួនមុនអ៊ុយក្រែនប្រព្រឹត្តនោះវារត់បាន80គីឡូម៉ែត្រនទីប៉ង់ទាហ្គូនបានប្រកាសកាលពីខែមុនថាខ្លួនគេបានផ្ដាល់ហើយនៅក្របកំភ្លើងធំក្របរកែកថ្មនេះក្នុងកិច្ចអប់ថៃវិការចំនួនយុធមិនថែមទៀត 1200លានដុល្លារសារដ្ឋអាមេរិកអ្នកនាំពាក្យមន្ត្រីប៉ង់ទាកូនប៉ាត់រីនដឺបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាបានបញ្ជាក់ថាសមត្ថភាពរបស់អ៊ុយក្រែនអាចប្រើបាននៅរ៉ុកកែតរយៈចម្ងាយឆ្ងាយឆ្ងាយនេះដែលវាអាចបាញ់លើទីតាំងនៃទឹកដីអ៊ុយក្រែនដើម្បីការពារប្រទេសរបស់ខ្លួននឹងរញ្ជ្រានទបបរទេសគឺទបរុស្ស៊ីឲ្យចេញពីទឹកដីរបស់គេបានអ៊ុយក្រែន បន្ទាប់ស្នើសមសហរដ្ឋអាមេរិកនៅរ៉ុកកែត HIMARS រយៈចម្ងាយឆ្ងាយនេះគឺច្រើនខែមមកហើយដែលទីបំផុតរ៉ុកកែត HIMARS រយៈចម្ងាយឆ្ងាយនេះបានមកដល់ទឹកដីអ៊ុយក្រែនហើយមកតាមសារព័ត៌មាន Azong France នេះក្បាលគ្រាប់រ៉ុកកែត HIMARS នោះវាអាចផុតបាន150គីឡូម៉ែត្រនោះវាបាញ់ជើងតម្ររបស់រ៉ុកកែតប្រភេទរ៉ុកកែតបាញ់បាន80គីឡូម៉ែត្រដល់ដែកនោះទីវាប្រហែលជារ៉ុកកែតប្រភេទថ្មី ដុកទីដែលទីក្រុង Vassydoun សានយ៉ាថាបានបញ្ជូនទឹកឲ្យអ៊ុយក្រែន18គ្រឿងថៃទីដែល18គ្រឿងនោះគឺវាបំភាក់ដោយក្បាលក្របដែលអាចរត់បានរត់ដល់ទៅ260គីឡូម៉ែត្រប៉ុន្តែមកដល់ពេលនេះអ៊ុយក្រែនប្រើប្រាស់ត្រឹមតែក្បាលក្របដែលរត់បាន150គីឡូម៉ែត្រប៉ុណ្ណោះហិមាស់គឺជារកកើតដែលមានតួនាទីដ៏សំខាន់ដែលធ្វើឲ្យកងទ័ពអ៊ុយក្រែនចាប់យកបានសមរភូមិនៅភ ieck ខង្កើមួយចំនួនមកវិញ និងភ ieck កងតបងមកវិញផងដែរដូចជាតំបានខឺសិននិងនៅសមរភូមិនឹងតំបានខាគីវភ ieck អេសានប្រទេសជីដាងដែលការប្រររកកើតធីម៉ាក់រយៈចម្ងាយខ្លីគឺ80 គីឡ <crawl prejudice> ូម៉ែត្រអ៊ុយក្រែនមានរ៉ុកកែតធីម៉ាស់នៅក្នុងដៃរបស់ខ្លួនកម្ពុងតែប្រើប្រាស់នេះមាន20គ្រឿងមកដល់ពេលនេះអ៊ុយក្រែនមិនទាន់បានប្រកាសថាទាំង20នេះកំពុងតែប្រើប្រាស់ឬក៏ត្រូវបាត់បង់ខ្លះឬក៏យ៉ាងណានោះទីនៅគណៈដៃប្រព័ន្ធចាប់ស្ខ្សែរបស់រុស្ស៊ីហាងថារ៉ុកកែត20គ្រឿងរបស់សាររដ្ឋអាមេរិកដែលបញ្ជូនទៅអ៊ុយក្រែននោះយ៉ាងហោចណាស់ក៏មានចំនួនធំពី5គ្រឿងឡើងទៅត្រូវបានវាស៊ីល របស់រុស្ស៊ីបាញ់កម្ទេចប៉ុន្តែអ៊ុយក្រែនបដិសេធថារកែតរបស់សហរដ្ឋអាមេរិក20គ្រឿងមិនតាន់បាត់បងមួយគ្រឿងនោះទីអ្នកចំរៀងមើលឃើញថានៅពេលដែរអ៊ុយក្រែនប្រើប្រាស់គ្រាប់រកែតរយៈចង្ាយឆ្ងាយឆ្ងាយនេះវាមិនត្រឹមបាញ់ដល់ទីតាំងរបស់តពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែននោះទីគឺវាអាចបាញ់ทะលាក់ទៅដល់ទឹកដីក្នុងទឹកដីរបស់រុស្ស៊ីទៀតផងបើវាបាញ់ចਿੰញពី phía ខង្កែ ប្រទីតក្នុងតំបន់ដុនបាសនៅមានក្រំឡើងបអ្នកវិយថាអាវុធរបស់ពួកបញ្ចាំប្រទីតទៅឲ្យអ៊ុយក្រែននេះវាបាននាំទៅរកការធ្វើសង្គ្រាមមិនចេះឈប់មុខទីវាបានធ្វើឲ្យរុស្ស៊ីបង្កើនការវិប្រហារទៅលើទឹកដីអ៊ុយក្រែនកាន់តែខ្លាំងថែមទៀតហើយភាពវិនិហន្តハウពីនិសកម្មលើទឹកដីអ៊ុយក្រែនក៏កាន់តែធំធេងថែមទៀតប្រតិភិដ្ឋតាមីអ៊ុយក្រែនវ៉ូឡូឌីមៀស្លេស្គីនៅពេលជាមួយគ្នានេះ បានបញ្ជាក់នៅលើ Twitter របស់លោកដោយអគ្គនាយកប្រធានាធិបតីជូបៃដិនសារដ្ឋអាមេរិកដែលបានផ្ដាល់ជំនួយក្នុងក្របរកែករយៈចម្ងាយឆ្ងាយនេះមកឲ្យអ៊ុយក្រែនឲ្យអ៊ុយក្រែនមានលទ្ធភាពប្រើប្រាស់ជីវប៉ុន្តែនេះលូសឡែនស្គីថ្លែងថារកែករយៈចម្ងាយឆ្ងាយជាជំនួយរបស់អាមេរិកនេះគឺតបរបស់អ៊ុយក្រែននៅ ប្រប្រក្នុងតែរងវងនឹងទឹកដីរបស់អ៊ុយក្រែនតែបណ្ដោះលើកលែងតែការបះតង្គិចគ្នាខ្លាំងខ្លាបំផុតគឺវាអាចជ្រុលជ្រោះករណីណាមួយចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីលោក Zelensky ថ្លែងថាលោកមិនចង់ឲ្យប្រហារចូលទៅទឹកដីរុស្ស៊ីនោះទេ។លើកលែងតែករណីពិសេសតែបណ្ដោះយ៉ាងណានលោក Zelensky ថ្លែងថាសូម្បីតែឧបទ្វីបគ្រីមៀក៏វា ជាទឹកដីរបស់អ៊ុយក្រែនផងដែរវាមិនមែនជាទឹកដីរបស់រុស្ស៊ីនោះទេ។បាទអ៊ុយក្រែនវាស្របរកចូលក្រីមៀវាមិនមែនវាស្របរកចូលទឹកដីរុស្ស៊ីនោះទេ។ប្រទេសឧបទ្វីបក្រីមៀធ្លាក់នៅក្នុងដីរបស់រុស្ស៊ីនោះវាមិនមែនធ្លាក់ដោយសារតែភាពស្របច្បាប់នោះទេ។វាធ្លាក់ដោយសារទីការដែលរុស្ស៊ីបញ្ខំឲ្យមេររណរបស់អ៊ុយក្រែនម្នាក់កាត់ដីទៅឲ្យរុស្ស៊ីតែប៉ុណ្ណោះ។ ដើម្បីទទួលនមនៈនោះចំពោះហត្ថលេខាប្រកុលដីរបស់ខ្លួនទៅឲ្យរុស្ស៊ីដោយមិនឆ្លងកាត់ប្រជាជនអ៊ុយក្រែននោះទីប៉ុន្តែមេបញ្ជាការកងតពអ៊ុយក្រែនលោកអេលិចសេនដឺហ្សឺរស្គីបាននិយាយថាកងតពរុស្ស៊ីនៅពេលនេះនៅតែស្ថិតក្នុងការទប់ខ្លួនរបស់កងតពអ៊ុយក្រែននៅឡើយនោះទីគឺនៅតំបន់បេកមូតប៉ុន្តែលោកបញ្ជាក់ថាកងតពរបស់អ៊ុយក្រែននៅពេលនេះ អាចមានលទ្ធភាពរុញតបរុស្ស៊ីឲ្យចេញ feedback ពិតបានជាមួយនឹងការប្រើប្រាស់រកែតរយៈចង្អ័យឆ្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកនេះលំបញ្ជាក់ថាក្របរកែតភីមាស់រយៈចង្អ័យឆ្ងាយឆ្ងាយនេះវានឹងនាំឲ្យអ៊ុយក្រែនទទួលបានជាងជំនះលឿនបំផុតនៅលើសមរភូមិទាំងឡាយនៅ phía ខាងកើតប្រទេសជាមួយគ្នានេះអ៊ុយក្រែនកំពុងតែទទួលបានក្របកម្លាំងធំពីពួកប្រចាំប្រទេស ទីភ្នាក់ងារសហភាពអរ៉ុបសារព័ត៌មានប្រកាសថានៅឆ្នាំ2023នេះអ៊ុយក្រែននឹងទទួលបានក្របកំពឹសធំពីសហភាពអរ៉ុបយ៉ាងតិច1លានគ្រាប់ហើយនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលជាសង្គ្រាមឈ្លានពានរបស់មហាអំណាចរុស្ស៊ីមួយនេះវាឈានចូលដល់340ថ្ងៃហើយដំណាក់កាលចុងក្រោយនេះឃើញថាការប្រយុទ្ធគ្នានៅតែភាពខាងកាយប្រទេសតែប៉ុណ្ណោះដែលរុស្ស៊ីមានផែនការថា វាយកឲ្យបានភៀកខាងកាយប្រទេសនេះគឺនៅតំបន់ខេមីដាននេះប៉ុន្តែមុនដល់ពេលនេះវីណេសាល់តែ២៣ថ្ងៃទៀតប៉ុណ្ណោះគឺផុតខេមីដានទៅហើយនេះអ្នកចំណាញផ្នែកយោធាមើលឃើញថារុស្ស៊ីគ្មានលទ្ធភាពដើម្បីយកដំបង់ដុតបាសទាំងមូតនេះដែលមានផ្ទៃដី២ម៉ឺន៦ពាន់គីឡូម៉ែត្រក្រឡានេះពីអ៊ុយក្រែនបាននោះទីប្រឺទៅវិលីាយុខេតំបុកទីតកៅនោះ